សួស្តីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីផ្សាយបន្តផ្ទាល់របស់ VOA នៅព្រឹកថ្ងៃអាទិត្យទី 30 ខែកក្កដាឆ្នាំ2017នេះខ្ញុំសឿនវឌ្ឍនានិងសហការីនៃក្រុមផ្សាយជាខេមរៈភាសាសូមស្វាគមន៍ប្រិយមិត្តអ្នកស្ដាប់ពីរដ្ឋធានី Washington ចិកកាច់ចាប់ផ្ដើមនឹងហុងចិនដានឹងជួនដើមរឿងព័ត៌មានសំខាន់ៗនៅព្រឹកនេះគណៈបកកណ្ដាលអំណាចប៉ាគីស្ថានជ្រើសរើសអ្នកកាន់តំណែងបន្តជាបន្តអាសន្នពីលោកនាយករដ្ឋមន្ត្រីសារីហ្វដែលត្រូវដកចេញពីតំណែងនាវាកងទ័ពជើងទឹកអាមេរិកនិងនាវាល្បាតអ៊ីរ៉ង់បានប្រឈមមុខដាក់គ្នាសហភាពអឺរ៉ុបចាត់វិធានការផ្លូវច្បាប់លើកំណែទម្រង់តុលាការនៃប្រទេសប៉ូឡូញ នៅក្នុងការផ្សាយរបស់ VOA នៅវេលាព្រឹកនេះយើងខ្ញុំមានសេចក្តីរីកអំពីក្រុមកុមារីកម្ពុជានឹងចូលរួមប្រកួតអន្តរជាតិផ្ដាច់ព្រ័ត្រជាលើកដំបូងនៅតំបន់បច្ចេកវិទ្យា Silicon Valley ដោយបង្កើតកម្មវិធីលក់ផលិតផលខ្មែរតាមទូរស័ព្ទនិងបទសម្ភាសន៍របស់ VOA ជាមួយយុវតី Autumn Allen ស្ដីពីការចេញបទចម្រៀងថ្មីជាភាសាអង់គ្លេសក្រោយពេលវិលត្រឡប់មកនោះនៅអាមេរិកអស់រយៈពេល2ឆ្នាំលោកអ្នកនាងនឹងបានស្ដាប់សេចក្តីរីកានិងបទសម្ភាសន៍នេះក្រោយព័ត៌មានអន្តរជាតិដែលផ្សាយផ្ទាល់ដោយនាងហុងចិនដាសូមអញ្ជើញចិនដាបាទ ចាសសូមអរគុណលោកវឌ្ឍនាអស់លោកអ្នកកំពុងតែស្ដាប់ការផ្សាយព័ត៌មានដោយផ្ទាល់ពីបន្ទប់ផ្សាយរបស់ VOA ពីរដ្ឋធានី Washington គណៈបកកណ្ដាលអំណាចនៅក្នុងប្រទេសប៉ាគីស្ថានបានតែងតាំងមេដឹកនាំប្រទេសបន្តអាសន្នម្នាក់ដែលបានបង្កឲ្យមានការមិនពេញចិត្តពីគណៈបកប្រឆាំងការតែងតាំងនេះត្រូវបានធ្វើឡើងមួយថ្ងៃបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីណាវ៉ាសារីហ្វត្រូវបានតុលាការកំពូលដកចេញពីតំណែងចំពោះការលាក់បាំងទ្រព្យសម្បត្តិរបស់លោក លោកសារីវ័យ65ឆ្នាំបានធ្វើជាប្រធានកិច្ចប្រជុំបន្តមួយកាលពីថ្ងៃសៅរ៍ជាមួយនឹងគណៈបកសម្ព័ន្ធអិនមូស្លីមប៉ាគីស្ថានរបស់លោកនៅក្នុងទីក្រុងអ៊ីស្លាមាបាតទីដែលមេដឹកនាំនានាបានជ្រើសតាំងអតីតរដ្ឋមន្ត្រីប្រេងគឺលោកសាហ៊ីតខាខានអាបាស៊ីឲ្យដឹកនាំបន្តពីលោកក្នុងរយៈពេល 45 ថ្ងៃ លោកអាបាស៊ីនៅតែត្រូវទទួលបានការបោះឆ្នោតទុកចិត្តពីសហភាពជាមុនសិនមុននឹងចូលកាន់តំណែងបាន ប្រធានាធិបតីប៉ាគីស្ថានលោកហាមនូនហាសេនបានកោះឲ្យមានការប្រជុំពិសេសមួយនៅរដ្ឋសភាជាតិនៅថ្ងៃអង្គារដើម្បីបោះឆ្នោតជ្រើសរើសនាយករដ្ឋមន្ត្រីថ្មីនៅក្នុងរដ្ឋសភាដែលគណៈបករបស់លោកសារីហ្វមានសម្លេងភាគច្រើនបណ្ដាមេដឹកនាំគណៈបកក៏បានសម្រេចនៅក្នុងកិច្ចប្រជុំនេះថាប្អូនប្រុសរបស់លោកសារីហ្វគឺលោកសាបាសារីហ្វនឹងចូលឈ្មោះនៅក្នុងការបោះឆ្នោតសភាមួយសម្រាប់កៅអីដែលនៅទំនេររបស់លោកនាយករដ្ឋមន្ត្
ហើយនឹងអាចកាន់តំណែងជានាយករដ្ឋមន្ត្រីប៉ាគីស្ថានជាអចិន្ត្រៃយ៍ផងដែរនេះបើយោងតាមការប្រកាសរបស់ក្រមមន្ត្រីក្រសួងការពារប្រទេសរបស់សហរដ្ឋអាមេរិកបានប្រឈមយ៉ាងខ្លាំងក្លានឹងការអះអាងរបស់អ៊ីរ៉ង់កាលពីថ្ងៃសៅរ៍ដែលថានាវាដឹកយន្តហោះចម្បាំងមួយគ្រឿងរបស់សហរដ្ឋអាមេរិកបានបាញ់ប្រមានជាច្រើនគ្រាប់ទៅលើនាវារបស់អ៊ីរ៉ង់នៅក្នុងអាកប្បកិរិយាមួយដែលគ្មានវិជ្ជាជីវៈទាល់តែសោះទីភ្នាក់ងារសារព័ត៌មាន IRNA ផ្លូវការរបស់អ៊ីរ៉ង់បានស្រង់សេចក្តីថ្លែងការណ៍មួយពីនាវាល្បាតបដិវត្តអ៊ីរ៉ង់ថាហេតុការនេះបានកើតឡើងកាលពីថ្ងៃសុក្រនៅពេលដែលនាវា USS Nimitz បានទៅជិតដល់កន្លែងបូមប្រេងមួយនៅឈូងសមុទ្រពែកហើយអធំភេកចៈមួយគ្រឿងមកពីនាវានោះបានហោះចុះគៀកនឹងទូកមួយគ្រឿងដែលដឹកទាហានរបស់អ៊ីរ៉ង់លោកអនុនាវីឯក Ian McConaughey អ្នកនាំពាក្យទាហានជើងទឹកអាមេរិកបាននិយាយកាលពីថ្ងៃសៅរ៍ថាគណៈដែលធ្វើការយាមល្បាតជាធម្មតាមួយនៅលើលំហអន្តរជាតិនៃឈូងសមុទ្រអារ៉ាប់កាលពីថ្ងៃទី28ខែកក្កដាកន្លងទៅនេះឧទ្ធម្ភាគចៈរបស់ទាហានជើងទឹកអាមេរិកមួយគ្រឿងបានសង្កេតឃើញថានាវាយាមល្បាតបដិវត្តអ៊ីស្លាមមួយចំនួនរបស់អ៊ីរ៉ង់បានខិតមកជិតកងកម្លាំងនាវាជើងទឹកអាមេរិកក្នុងល្បឿនមួយយ៉ាងលឿនកងកម្លាំងទាហានជើងទឹកអាមេរិកបានព្យាយាមតាក់ទងនឹងនាវាទាំងនោះប៉ុន្តែគ្មានការឆ្លើយតបពីនាវាអ៊ីរ៉ង់ទាំងនោះទាល់តែសោះបន្តិចក្រោយមកនៅក្នុងគម្លាតសុវត្ថិភាពមួយឧទ្ធម្ភាគចៈអាមេរិកបានបាញ់ប្រមានហើយបន្តមកនាវាអ៊ីរ៉ង់ក៏បានផ្អាកឈប់មកជិតនាវារបស់អាមេរិកស
សហភាពអឺរ៉ុបបានចាត់វិធានការផ្លូវច្បាប់ចំពោះការមិនគោរពតាមច្បាប់របស់ប្រទេសប៉ូឡូញជុំវិញកំណែទម្រង់នៅក្នុងប្រទេសនេះទៅលើអង្គចៅក្រមដោយសារតែសហភាពអឺរ៉ុបភ័យខ្លាចថានឹងប៉ះពាល់ដល់ភាពមិនលំអៀងរបស់តុលាការប៉ូឡូញគណៈកម្មាធិការសហភាពអឺរ៉ុបបានសម្រេចថានឹងចាប់ផ្ដើមចំណាត់ការផ្លូវច្បាប់នៅថ្ងៃពុធនេះមុននឹងចេញផ្សាយជាសាធារណៈនៅច្បាប់ថ្មីរបស់ប្រទេសប៉ូឡូញជាមួយនឹងការព្រួយបារម្ភថារដ្ឋមន្ត្រីក្រសួងយុតិធ័យលើនេះអាចពន្យាពេលអាណត្តិរបស់ចៅក្រមបាននិងអាចដកតំណែងឬតែងតាំងប្រធានតុលាការបានសិតវិមានបានឲ្យដឹងថាលោកប្រធានាធិបតីអាមេរិកដូណាល់ត្រាំបានឯកភាពទៅលើតនកម្មថ្មីរបស់រដ្ឋសភាដែលដាក់ទៅលើប្រទេសរុស្ស៊ីហើយលោកមានបំណងនឹងចុះហត្ថលេខាទៅលើច្បាប់នេះនៅក្នុងសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃសុក្រប្រធានផ្នែកសារព័ត៌មានសេតវិមានបាននិយាយថាលោកប្រធានាធិបតីបានពិនិត្យឡើងវិញហើយទៅលើច្បាប់ចុងក្រោយបង្អស់នៃសេចក្តីព្រាងច្បាប់នេះដែលបានកំណត់ចេញនៅតនកម្មបន្ថែមទៀតទៅលើឧស្សាហកម្មរុស្ស៊ីជាច្រើនមុខសេចក្តីព្រាងច្បាប់នេះក៏ផ្ដល់លទ្ធភាពដល់សភាក្នុងការរៀបរៀងមិនឲ្យលោកប្រធានាធិបតីដកតនកម្មចេញពីប្រទេសរុស្ស៊ីបានផងដែររដ្ឋបាលរបស់លោកត្រាំបានប្រឆាំងនឹងតនកម្មដែលមានគោលបំណងដាក់តនកម្មទៅលើរុស្ស៊ីចំពោះការជ្រៀតជ្រែកនៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីអាមេរិកកាលពីឆ្នាំមុនមេដឹកនាំកូរ៉េខាងជើងលោកគីមចុងអ៊ុនបានអះអាងកាលពីថ្ងៃសៅរ៍ថាប្រទេសរបស់លោកមានគ្រាប់មីស៊ីលដែលអាចវាយប្រហារសហរដ្ឋអាមេរិកទាំងមូលបានក្រោយពីមានការធ្វើតេស្តគ្រាប់មីស៊ីលមួយកាលពីថ្ងៃសុក្រប្រទេសចិនបានថ្កោលទោសទៅលើការធ្វើតេស្តនេះគណៈដែរជប៉ុនកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកបានបដិញ្ញាថានឹងសហការគ្នាទៅលើវិធានការថ្មីមួយរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលមានគោលបំណងបង្ក្រាបមហិច្ឆតានុយក្លេអ៊ែររបស់ប្រទេសកូរ៉េខាងជើងរៃកម្ពុជាមួយក្រុមនឹងធ្វើដំណើរទៅចូលរួមជាលើកដំបូងនៅក្នុងការប្រកួតប្រជែងវគ្គផ្ដាច់ព្រ័ត្រក្នុងកម្មវិធីបច្ចេកវិទ្យាលំដាប់ពិភពលោកមួយនៅក្នុងតំបន់បច្ចេកវិទ្យា Silicon Valley ដ៏ល្បីល្បាញរបស់សហរដ្ឋអាមេរិកក្រុមកម្ពុជានេះបានជាប់ចូលការប្រកួតកម្មវិធីឈ្មោះ Technovation Challenge 2017ក្រោយពីកម្មវិធីលក់ផលិតផលខ្មែរតាមទូរស័ព្ទដៃឈ្មោះ Cambodia Identity Product ដែលពួកគេបានបង្កើតត្រូវបានជ្រើសរើសក្នុងចំណោមកម្មវិធី App ចំនួន 1,100 ពីជុំវិញពិភពលោកលោកសង្សផាតនៃ VOA រាយការណ៍រឿងនេះពីរដ្ឋធានី Washington ដូចតទៅកុមារីកម្ពុជាអាយុ11និង12ឆ្នាំចំនួន5នាក់ដែលបានបង្កើតកម្មវិធី App សម្រាប់លក់ផលិតផលខ្មែរនឹងចូលរួមនៅក្នុងការប្រកួតផ្ដាច់ព្រ័ត្រលំដាប់ពិភពលោកនៅក្នុងកម្មវិធី Technovation World Pitch Summit ដែលនឹងប្រព្រឹត្តធ្វើពីថ្ងៃទី7ដល់ថ្ងៃទី11ខែសីហាខាងមុខនៅទីស្នាក់ការកណ្ដាលនៃមហាក្រុមហ៊ុនបច្ចេកវិទ្យា Google ក្នុងទីក្រុង Mountain View ស្ថិតនៅចំកណ្ដាលតំបន់បច្ចេកវិទ្យា Silicon Valley ជាប់ទីក្រុង San Francisco សហរដ្ឋអាមេរិកកម្មវិធីប្រកួតអន្តរជាតិ Technovation Challenge នេះដែលរៀបចំដោយអង្គការ Iridescent ខាងការអប់រំជំនាញ STEM មានគោលដៅជំរុញឲ្យស្ត្រីនិងយុវតីច្រើនជាងមុនចាប់អារម្មណ៍នឹងវិស័យបច្ចេកវិទ្យាកុមារីនិងយុវតីអាយុពី10ទៅ18ឆ្នាំដែលចង់ចូលរួមការប្រកួត Technovation នេះត្រូវបង្កើតជាក្រុមពី1ទៅ5នាក់និងរៀនអំពីបច្ចេកវិទ្យារួចហើយប្រើបច្ចេកវិទ្យាដើម្បីដោះស្រាយបញ្ហាដែលមាននៅក្នុងសហគមន៍របស់ពួកគេឆ្នាំនេះអ្នកចូលរួមប្រកួតមាន12ក្រុមដែលបានជាប់ក្នុងវគ្គផ្ដាច់ព្រ័ត្រដោយចែកជា6ក្រុមប្រកួតនៅក្នុងចំណោមកុមារដែលមានអាយុ10ទៅ15ឆ្នាំនិង6ក្រុមទៀតប្រកួតក្នុងលំដាប់អាយុ16ទៅ18ឆ្នាំនេះជាលើកទី1ហើយដែលប្រទេសកម្ពុជាបានជាប់ចូលក្នុងការប្រកួតផ្ដាច់ព្រ័ត្រនៅក្នុងការប្រកួតលំដាប់ពិភពលោកនេះក្រុមកុមារីខ្មែរទាំង5នាក់ត្រូវបានជ្រើសរើសនៅក្នុងចំណោមក្រុមកុមារីនិងយុវតីសរុបជាង 11,000 នាក់មកពី 1,100 ក្រុមទូទាំងពិភពលោកពួកគេនឹងប្រកួតជាមួយកុមារីអាយុពី10ទៅ15ឆ្នាំក្នុងក្រុមចំនួន5ក្រុមទៀតដែលមកពីប្រទេសឥណ្ឌាកាណាដាសហរដ្ឋអាមេរិកនិងហុងកុងក្រុមយុវតីកម្ពុជាជាក្រុមតែមួយគត់ពីតំបន់អាស៊ានដែលបានជាប់ចូលការប្រកួតវគ្គផ្ដាច់ព្រ័ត្រនេះដើម្បីចូលរួមការប្រកួត Technovation Challenge ឆ្នាំ2017នេះកុមារីនិងយុវតីពីអាយុ10ទៅ18ឆ្នាំនៅទូទាំងពិភពលោករួមទាំងកុមារីខ្មែរទាំង5នាក់ផងបានចូលរួមកម្មវិធីបណ្ដុះបណ្ដាលរយៈពេល12សប្ដាហ៍ដោយត្រូវរៀនបច្ចេកទេសសរសេរកូដនិងសហគ្រិនភាពបេក្ខជនដែលចូលរួមក្នុងកម្មវិធីនេះត្រូវបង្កើតកម្មវិធី App សម្រាប់ទូរស័ព្ទនិងប្រើបច្ចេកវិទ្យាជាមធ្យោបាយដើម្បីដោះស្រាយបញ្ហាសង្គមផ្សេងៗទាក់ទងទៅនឹងបញ្ហាសុខភាពអប់រំបរិស្ថាននិងភាពក្រីក្រ
ដែលបញ្ហាទាំងនេះស្ថិតនៅក្នុងចំណោមគោលដៅអភិវឌ្ឍប្រកបដោយចីរភាពរបស់អង្គការសហប្រជាជាតិឬហៅជាភាសាអង់គ្លេស UN Sustainable Development Goals សម្រាប់ក្រុមកុមារីខ្មែរទាំង5នាក់ពួកគេបង្កើតកម្មវិធីលក់ផលិតផលខ្មែរតាមទូរស័ព្ទដៃដែលហៅថា Cambodia Identity Product កញ្ញាទេពុធិរាជាគ្រូបង្វឹកផ្នែកបច្ចេកទេសខាងការសរសេរកូដដល់កុមារីទាំង5នាក់របស់ក្រុមកម្ពុជាហើយស្ថិតនៅក្នុងចំណោមគ្រូបង្វឹកស្ម័គ្រចិត្តសរុបជាង 2,000នាក់ ដែលជួយក្រុមកុមារីនិងយុវតីទាំង11,000នាក់ដែលចូលរួមការប្រកួតទូទាំងពិភពលោក កញ្ញាថ្លែងប្រាប់ VOA តាមទូរស័ព្ទថា ក្រោយការខំបង្វឹកកុមារីទាំង5 រាល់ថ្ងៃសៅរ៍រយៈពេល 12 សប្តាហ៍ កញ្ញានិងគ្រប់បុគ្គលិកនិងអ្នកស្ម័គ្រចិត្តនៃកម្មវិធី Technovation នៅកម្ពុជា ទទួលបានការលើកទឹកចិត្តយ៉ាងខ្លាំងក្រោយពីក្រុមកម្ពុជាបានឈានដល់វគ្គប្រាច់ព្រាត់នេះ មិនថាខ្ញុំមិនថាគ្រូបង្វឹកផ្សេងទៀតគឺថ្ងៃដែលទទួលលទ្ធផលថ្ងៃដែលចេញរីសាល់ហ្នឹងគឺម្នាក់ៗគឺមានអារម្មណ៍ថាធ្វើការអត់ចូលទេគឺសប្បាយចិត្តហើយមានមោទនភាពនៅពួកគាត់មែនតើដែលឆ្នាំនេះក្នុងឆ្នាំ2017គេបង្ហាញថាខ្មែរបានរៀបចំការវគ្គប្រកួតទៅកាន់ថារំលឹកទីក្រុងសាន់ហ្វ្រាន់ស៊ីស្កូនឹងអញ្ចឹងគឺពួកខ្ញុំពិតជាមានក្តីរំភើបហើយនឹងក៏រីករាយខ្លាំង គ្រូបង្វឹកស្ម័គ្រចិត្តអាយុ 25 ឆ្នាំរូបនេះនិយាយថាកត្តាដែលកម្មវិធី Cambodia Identity Product នេះបានជាប់ដល់វគ្គផ្ដាច់ព្រាត់គឺដោយសារកម្មវិធី App តាមទូរស័ព្ទដៃនេះអាចជួយបំបាត់ភាពក្រីក្រនៅកម្ពុជានិងបង្ហាញពីគំនិតជួយសង្គមតាំងពីនៅជាកុមារីហើយម្យ៉ាងទៀតកុមារីទាំង 5 អាចមានសមត្ថភាពបច្ចេកទេសបង្កើត App នេះ រួចហើយផ្សព្វផ្សាយយ៉ាងប៉ិនប្រសប់ជាភាសាខ្មែរនិងភាសាអង់គ្លេសយ៉ាងមានប្រសិទ្ធភាពក្រុមអ្នកបង្កើតកម្មវិធី App តាមទូរស័ព្ទដែលមានឈ្មោះថា Cambodia Identity Product ឬហៅកាត់ថា CIP ដែលប្រែថាផលិតផលខ្មែរនេះលើកឡើងថា App នេះមានគោលដៅផ្សព្វផ្សាយផលិតផលនិងវប្បធម៌ខ្មែរទៅកាន់ពិភពលោកដោយក្នុងពេលជាមួយគ្នានេះដែរក៏ជួយស្ដារសេដ្ឋកិច្ចកម្ពុជា តាមរយៈការលើកតម្កើងនិងអភិរក្សផលិតផលក្នុងស្រុករបស់ខ្មែរនិងទាក់ទាញក្រុមហ៊ុននានាឲ្យមកបង្កើតការងារនៅក្នុងប្រទេសកម្ពុជា កម្មវិធី App ដែលមិនទាន់ចេញជាផ្លូវការនៅឡើយនេះនឹងអនុញ្ញាតឲ្យអ្នកប្រើប្រាស់អាចលក់និងទិញផលិតផលដោយផ្ទាល់ពីអ្នកផលិតនិងភ្ជាប់សិប្បករទៅនឹងទីផ្សារ កុមារីទាំង 5 នៃក្រុម Cambodia Identity Product មានស្រុកកំណើតនៅរាជធានីភ្នំពេញខេត្តកោះកុងនិងខេត្តតាកែវ ហើយសប្តាហ៍ថ្ងៃពួកគេជាសិស្សនៅសាលា Laiga Learning Center ដែលផ្ដល់ការអប់រំដល់កុមារពូកែៗដែលមកពីគ្រួសារដែលមិនមានលទ្ធភាព កុមារីទាំង 5 នៃក្រុម Cambodia Identity Product មានស្រុកកំណើតនៅរាជធានីភ្នំពេញខេត្តកោះកុងនិងខេត្តតាកែវ ហើយសប្តាហ៍ថ្ងៃពួកគេគឺជាសិស្សនៅសាលា Laiga Learning Center ដែលផ្ដល់ការអប់រំដល់កុមារពូកែៗប៉ុន្តែមកពីគ្រួសារដែលមិនមានលទ្ធភាព VOA មិនទាន់អាចតាក់ទងកុមារីទាំង5បាននៅឡើយនៅក្នុងសប្តាហ៍នេះដោយរងចាំការអនុញ្ញាតជាផ្លូវការពីសាលា Laiga ដើម្បីអាចសម្ភាសន៍កុមារីទាំងនេះ កម្មវិធី Technovation នៅក្នុងប្រទេសកម្ពុជាត្រូវបានរៀបចំដោយអង្គការអភិវឌ្ឍសហរដ្ឋអាមេរិក USAID តាមរយៈគម្រោង Development Innovation ដោយមានការសហការជាមួយក្រសួងអប់រំយុវជននិងកីឡានិងអង្គការហើយនិងក្រុមហ៊ុនមួយចំនួនទៀត កម្មវិធីនេះបានចាប់ផ្តើមនៅប្រទេសកម្ពុជាដំបូងនៅឆ្នាំ2014 ហើយនៅឆ្នាំ2016មានគ្រូបង្វឹកកម្ពុជាមួយរូបបានចូលរួមដកពិសោធន៍ការប្រកួតដាច់ព្រាត់នៅតំបន់បច្ចេកវិទ្យា Silicon Valley ប៉ុន្តែមិនមានក្រុមកុមារីកម្ពុជាបានជាប់ដល់វគ្គដាច់ព្រាត់នោះទេលោកស្រីសុធីហៃតភរិយាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាដែលធ្លាប់បានទៅទស្សនាកូនសិស្សនៅសាលា Laiga Learning Center នេះថ្លែងថាលោកស្រីមានភាពរីករាយដែលមានកុមារីខ្មែរជាប់ដល់ការប្រកួតលំដាប់ពិភពលោកលោកស្រីថ្លែងប្រាប់ VOA បន្តថា ការឈានដល់វគ្គផ្ដាច់ព្រាត់របស់ក្រុមកុមារីខ្មែរនៅក្នុងការប្រកួតនេះនឹងជួយធ្វើឲ្យមានការផ្លាស់ប្ដូរក្នុងវិស័យបច្ចេកវិទ្យាដែលតែងតែត្រូវក្តោបក្តាប់ដោយបរិសុទ្ធសូម្បីតែនៅសហរដ្ឋអាមេរិកដែលជាប្រទេសទំនើបក៏ដោយ ក្រុមអ្នកឈ្នះផ្ដាច់ព្រាត់ Technovation World Pitch Summit នឹងទទួលបានរង្វាន់ជាទឹកប្រាក់សរុប 145,000 ដុល្លារ ក្នុងនាមជាគ្រូបង្វឹកដែលនឹងបន្តជួយដឹកនាំកុមារីទាំង 5 មកចូលរួមនៅក្នុងការប្រកួតផ្ដាច់ព្រាត់នៅតំបន់បច្ចេកវិទ្យា Silicon Valley នោះកញ្ញាទេពុធិរាមានសង្ឃឹមច្រើន
ថាកុមារីខ្មែរដោយមានការគាំទ្រពីគ្រូបង្វឹកនិងសាធារណជនខ្មែរទូទាំងប្រទេសអាចទទួលជោគជ័យនៅក្នុងការប្រកួតចុងក្រោយនេះទៀតប៉ុន្តែទោះបីលទ្ធផលយ៉ាងណាក្តីកញ្ញាទេពុធិរាដែលសប្តាហ៍ថ្ងៃកំពុងរៀនបន្តថ្នាក់អនុបណ្ឌិតផ្នែកព័ត៌មានវិទ្យានិងធ្វើការខាងក្រុមហ៊ុន Startup ផងនោះមើលឃើញថាកុមារីទាំង5បានក្លាយជាគំរូរួចទៅហើយដល់ក្មេងស្រីនិងស្ត្រីខ្មែរផ្សេងទៀតដែលស្រឡាញ់វិស័យបច្ចេកវិទ្យានេះពីរដ្ឋធានី Washington ខ្ញុំសឹងសុផាត VOA អស់លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅរាត្រីនេះពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីសូមលោកអ្នកនាងរង់ចាំស្ដាប់សេចក្តីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោកតទៅទៀតនេះនឹងហងចន្ទានឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញចន្ទាបាទចាសសូមអរគុណលោកវឌ្ឍនាគណៈបកប្រឆាំងនៅប្រទេសវេនេស៊ុយឡាកំពុងតែអំពាវនាវឲ្យមានការធ្វើបាតកម្មបន្ថែមទៀតនៅថ្ងៃអាទិត្យនេះដែលជាថ្ងៃដែលប្រធានាធិបតីលោកនីកូឡាស់ម៉ាឌូរ៉ូរៀបចំឲ្យមានការបោះឆ្នោតដ៏ចម្រូងចម្រាសមួយទៅលើថាតើគួរតែតាក់តែងរដ្ឋធម្មនុញ្ញថ្មីនៅក្នុងប្រទេសឬយ៉ាងណាអ្នកបោះឆ្នោតត្រូវបោះឆ្នោតជ្រើសរើសសភាធម្មនុញ្ញមួយដែលមានសមាជិក445នាក់និងត្រូវទទួលបន្ទុកសរសេររដ្ឋធម្មនុញ្ញនៅក្នុងប្រទេសនេះឡើងវិញក្រុមអ្នករិះគន់បានលើកឡើងថាបេក្ខជនសម្រាប់តំណែងនៅក្នុងរដ្ឋសភានោះសំទោសសភាធម្មនុញ្ញនោះគឺសុទ្ធតែជាអ្នកគ្រប់គ្រងរបស់លោកម៉ាឌូរ៉ូហើយថាពួកគេទាំងនោះអាចតាក់តែងរដ្ឋធម្មនុញ្ញដើម្បីឲ្យលោកម៉ាឌូរ៉ូអាចកាន់តំណែងនេះដោយគ្មានការកំណត់នៅពីក្រោយកន្លែងដែលជន15នាក់ដែលជាសមាជិកនៃក្រុមជនអន្តពាល MS13 ដល់3ល្បាញត្រូវបានចាប់ខ្លួនចំពោះអំពើឃាតកម្មកាលពីសប្តាហ៍មុននៅក្នុងសង្កាត់ Suffolk នៅលើកោះ Long Island ក្នុងរដ្ឋ New York លោកប្រធានាធិបតី Donald Trump កាលពីថ្ងៃសុក្របានសន្យាថានឹងរំដោះក្រុងអាមេរិកចេញពីកណ្ដាប់ដៃរបស់ក្រុមជនអន្តពាលថ្លែងទៅកាន់ក្រុមមន្ត្រីអនុវត្តច្បាប់មួយក្រុមលោក Trump បានស្នើឲ្យសភាអនុម័តទៅលើថវិកាបន្ថែមទៀតសម្រាប់ជួលមន្ត្រីអន្តោប្រវេសន៍ដែលហៅថា ICE 10,000 នាក់បន្ថែមទៀតដើម្បីជិះរឹសអូក្រិតកម្មឲ្យអស់លោកប្រធានាធិបតីបានលើកឡើងពីដំណឹងមួយដែលលោកទើបតែអានក្នុងពេលថ្មីៗនេះដែលសមាជិកម្នាក់របស់ក្រុម MS13 បាននិយាយថាក្រុមជនអន្តពាលចូលចិត្តសម្លាប់ជនរងគ្រោះយឺតយឺតដោយសារពួកគេចូលចិត្តធ្វើឲ្យមនុស្សឈឺចាប់លោក Trump បាននិយាយហៅសមាជិកក្រុមជនអន្តពាលទាំងនោះថាជាសត្វធាតគណៈក្រុមសកម្មប្រយុទ្ធរដ្ឋអ៊ីស្លាមបន្តបាត់បង់ដែនដីដែលខ្លួនអះអាងថាជារបស់ខ្លួននៅក្នុងផ្នែកមួយចំនួននៃប្រទេសអ៊ីរ៉ាក់និងប្រទេសស៊ីរីក្រុមមន្ត្រីនិងអ្នកវិភាគកំពុងតែសម្ដែងការព្រួយបារម្ភថាក្រុមអាល់កៃដាកំពុងតែបង្កើនកិច្ចខិតខំប្រឹងប្រែងក្នុងការឆ្លៀតឱកាសយកការបាត់បង់ទាំងនោះឲ្យក្លាយទៅជាផលប្រយោជន៍សម្រាប់ខ្លួនឯងក្រុមអាល់កៃដាត្រូវបានក្រុមរដ្ឋអ៊ីស្លាមបង្បាត់ក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះដោយព័ត៌មានពីក្រុមរដ្ឋអ៊ីស្លាមត្រូវបានចុះផ្សាយនៅលើទំព័រមុខតាមរយៈការដណ្ដើមយកទឹកដីនៅក្នុងប្រទេសអ៊ីរ៉ាក់និងប្រទេសស៊ីរីហើយធ្វើការវាយប្រហារទៅលើប្រចាំប្រទេសប៉ុន្តែមានសញ្ញាថាក្រុមអាល់កៃដាអាចលេចរូបរាងឡើងវិញក្លាយជាមហាអំណាចថ្នាក់តំបន់មួយកម្មវិធីផ្សាយរបស់ VOA នៅវេលាព្រឹកនេះចប់តែប៉ុណ្ណេះក៏ប៉ុន្តែលោកអ្នកអាចស្ដាប់ឬអានព័ត៌មានរបស់ VOA ឡើងវិញបានតាមគេហទំព័រដែលមានអាសយដ្ឋាន khmer.voanews.com ហើយនៅវេលាយប់នេះសូមលោកអ្នករង់ចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទីតាមរលកវិទ្យុ 25m